យីសំលេងអាណាអីក៏ប្រពីនេះបានពីរោះខ្លាំងម្ល៉េះông phu minh tên plei bật ria tê ភ្លេចអីក៏ភ្លេចចោះតែកុំភ្លេចកំណើតណាចៅណា រឿងនាងពេជ្រភ្លេចផ្លែពុត្រានៅភូមិមួយដែលមិនឆ្ងាយប៉ុន្មានពីវាំងស្ដេចចក្រពត្តិរស់នៅអ្នកភូមិតែងតែប្រកបរបរធ្វើស្រែចម្ការនិងនេសាទជាដើមតែដោយឡែកនាងពេជ្រដែលជាស្ត្រីទើបនឹងពេញវ័យក្រមុំមានរូបសម្រស់ស្រស់ស្អាតដាច់គេក្នុងភូមិតែងតែដើរបេះផ្លែពុត្រាយកមកលក់ពីភូមិមួយទៅភូមិមួយដើម្បីបានប្រាក់មកចិញ្ចឹមជីវិតខែនេះពុត្រាផ្លែធំៗល្អៗដល់ហើយពុត្រាអើយពុត្រាមកបងប្អូនអ៊ំពូមេងតែងផ្លែពុត្រាទេពុត្រានឹងពេជ្រខ្ញុំមានរសជាតិឆ្ងាញ់ពិសាណាស់ពុត្រាអើយពុត្រាហើយថ្ងៃនេះស្ងាត់ដល់ហើយមិនក៏ខ្សត់មនុស្សម្លេះភូមិនេះឥឡូវឃើញតែផ្ទះមនុស្សម្នាទៅស្រែចម្ការអស់ហើយតែដឹងស្ពៃទៅតែដកមកថ្មីទេតែផ្លែពុត្រាទេមីស្ពៃតែមួយសម្ល អូមិនទិញទេមីនាងអើយ បាយដែរហ្នឹង ថ្ងៃមួយពេលនាងពេជ្រលក់ផ្លែពុត្រាមិនអស់ក៏ធ្វើដំណើរទៅលក់នៅមុខព្រះបរមរាជវាំងស្ដេចចក្រពត្តិលុះមកដល់នាងពេជ្រក៏ចាប់ផ្ដើមស្រែកពពានាយមកបងប្អូនអ៊ំពូមីងតែងផ្លែពុត្រាទេពុត្រានឹងពេជ្រខ្ញុំមានរសជាតិផ្អែមឆ្ងាញ់ពិសាណាស់ពុត្រាអើយពុត្រាស្រួយឆ្ងាញ់ពិសាហើយចង់ពិសាទៀតនាងស្រែកពពានាយទាំងសំឡេងចាំងពីរោះស្រួយស្រាករហូតលើកដល់ដំណាក់ចក្រពត្តិគង់នៅស្ដេចងើយឆ្ងល់ក៏បានអើតមើលតាមបង្អួចយីសំលេងអាណាអីក៏ប្រពីនេះបានពីរោះខ្លាំងម្ល៉េះយីកូនក្រមុំអ្នកភូមិខាងណាអីក៏ស្រស់សោភាយ៉ាងនេះពិតជាមានសម្រស់ស្រស់ស្អាតលឺស្រីអាទិត្យមែនបងស្រីខ្ញុំតែងពុត្រាមួយកញ្ចាំចាចាំបន្តិចណាដោយឃើញនាងពេជ្រកំពុងលក់ផ្លែពុត្រាមានសម្រស់ស្រស់ស្អាតដែលជាទីគួរឲ្យចាប់អារម្មណ៍ញ៉ាំឆ្ងាញ់ណាស់ញ៉ាំស្រស់ណាស់កាយវិការក៏ទន់ភ្លន់សំលេងក៏ពីរោះយើងចង់ដឹងណាស់ទ្រាំនឹងសម្រស់ដ៏ស្រស់ស្អាតរបស់នាងពេជ្រ ស្រស់ស្អាតយ៉ាងណាទៅស្ដេចចក្រពត្តិក៏បានចុះពីដំណាក់មកមើលនាងឲ្យបានផ្ទាល់ភ្នែកអញហើយនាងតណាបាត់ហើយមុននេះឃើញនៅទីនេះសោះចំជាយ៉ាប់មែនហើយលុះស្ដេចចេញមកដល់មុខវាំងមិនឃើញនាងពេជ្រក៏បានត្រាស់សួរទៅកាន់អ្នកយាមណែពួកឯងតើនារីម្នាក់ដែលលក់ផ្លែពុត្រាមុននេះតណាបាត់ហើយក្រាបទូលព្រះអង្គទូបង្គំមិនបានចាប់អារម្មណ៍ថានាងចេញទៅតាំងពីពេលណាទេក្រាបទូលព្រះអង្គទូបង្គំឃើញនាងចេញទៅមុននេះឯងក្រាបទូលគ្មានបានការមែនដោយស្ដេចចក្រពត្តិលងនឹងសម្រស់នាងពេជ្រស្ដេចក៏បានទ្រង់ត្រាស់បង្គាប់នាយម៉ឺនអាម៉ាតឲ្យតាមរកនាងពេជ្រណែពួកនាយម៉ឺនអាម៉ាតឆាប់នាំព្រះរាជសារយើងទូងស្គរវាឈ្មោះតាមស្រុកភូមិស្វែងរកនាងក្រមុំម្នាក់ដែលដើរពីនេះលក់ផ្លែពុត្រាមុននេះរួចនាំចូលវាំងឲ្យបានកាន់តែឆាប់កាន់តែល្អឲ្យឆាប់ឡើងទៅក្រាបទូលព្រះអង្គព្រះរាជសារចាំស្ដាប់ព្រះរាជសារមកពីស្ដេចចក្រពត្តិនៃយើងជាស្ដេចចក្រពត្តិគ្រប់គ្រងដែនដីនគរនេះយើងសូមកោះហៅឲ្យនាំនាងពេជ្រលក់ពុត្រាចូលវាំងដើម្បីរៀបចំអភិសេកធ្វើជាអគ្គមហេសីនៅពេលនេះឯងចប់ព្រះរាជសារអើយគិតទៅណេះសំណាងល្អមើលមិនឃើញមែនមនុស្សយើងណោះបើដូចមនុស្សយើងក៏សំណាងមើលមិនឃើញមែននោះឡើងជាមហេសីស្ដេចត្រូវហើយសំណាងរបស់គេមែនហើយម្យ៉ាងម្នាក់ទេគេស្រីស្អាតដើរលក់ពុត្រាសុកក៏គេក៏ហៅទៅធ្វើជាមហេសីស្ដេចហើយយើងនេះវិញលក់ត្រីសុកមកចាក់បំណុលក៏ហៅទៅសងលុយគេអស់ពីខ្លួនជីវិតយើងពិតជាមានន័យណាស់មិនដឹងជាគេសាំងបុណ្យអីខ្លះទេបានជាមានភ័ព្វសំណាងដល់ហើយពួកមន្ត្រីក៏បានរកនាងពេជ្រឃើញតាមសេចក្តីប្រាថ្នាលុះដឹងថានាងនៅក្រមុំទ្រង់ក៏ឲ្យនាងនោះមកអភិសេកជាអគ្គមហេសីប្រទានយុស័ក្តិយ៉ាងធំលើព្រះស្នំទាំងពួងប្រសើរណាស់ចាប់ពីថ្ងៃនេះទៅយើងនឹងតែងតាំងនាងជាអគ្គមហេសីតើនាងគិតយ៉ាងណាដែរព្រះពរព្រះអង្គអរព្រគុណព្រះអង្គជាពុនពេជ្រណាស់
ដែលបានលើកដំកើងមនុស្សស្រីតូចទាបដូចជាខ្ញុំម្ចាស់នេះខ្ញុំម្ចាស់ពិតជាមានភ័ព្វសំណាងណាស់ព្រះពរម្ចាស់នាងជាស្ត្រីដែលព្រះរាជាទ្រង់សពព្រះរាជហឫទ័យណាស់ទុកស្មើនឹងដុំពេជ្រដែលមនុស្សទូទៅពេញចិត្តបងភីលៀងតើខ្ញុំយ៉ាងណាដែរថ្ងៃនេះស្រស់ស្អាតឬទេអូយពិតជាស្រស់ស្អាតណាស់ព្រះម៉ែបើព្រះអង្គបានឃើញច្បាស់ជាលងនឹងសម្រាប់ព្រះនាងកាន់តែខ្លាំងជាមិនខានព្រះម៉ែម្ចាស់ពិតមែនទេបងភីលៀងដោយស្ដេចចក្រពត្តិមានអំណាចត្រួតត្រាលើស្ដេចក្រាញ់ផ្សេងស្ដេចក្រាញ់តែងតែនាំយកសួយសាអាករមានមាសមានប្រាក់សម្ពុតសោយស្បៃយកមកថ្វាយជារៀងរាល់ឆ្នាំបានអ្វីមកទៀតហើយឆ្នាំនេះមនីស្ដេចក្រាញ់ទាំងឡាយដូចជាច្រើនមុខសម្បើម្ល៉េះអូក្រាបទូលព្រះអង្គឆ្នាំនេះមាននឹងផ្លែឈើទាំងនេះផងដែរក្រាបទូលតែរាល់ដងវាយទាំងនោះស្ដេចចក្រពត្តិចាប់អារម្មណ៍តែផ្លែពុត្រាមួយមុខប៉ុណ្ណោះឃើញផ្លែពុត្រាទ្រង់ក៏នឹកឃើញដល់ការនឹងពេជ្រលក់ផ្លែពុត្រាយើងខានឃើញផ្លែនេះយូរមកហើយផ្លែពុត្រានេះមែនទេក្រាបទូលផ្លែនេះនៅឯខាងនគរទូបង្គំឆ្នាំនេះប្រមូលផលបានច្រើនណាស់ក្រាបទូលប្រសើរណាស់យើងឃើញផ្លែពុត្រាទាំងនេះហើយធ្វើឲ្យយើងនឹកដល់កាលគ្រាម្ចាស់អូនដើរពពីនាយលក់ផ្លែនេះណាពុត្រាមកបងប្អូនអ៊ំពូមីងទិញផ្លែពុត្រាទេតែគួរឲ្យស្ដាយគ្រានោះមិនដែលបានភ្លក់រសជាតិពុត្រានេះម្ដងណាឡើយនោះជាផ្លែឈើដែលម្ចាស់អូនរែកលក់កាលពីគ្រាមុននោះមែនទេយើងដូចជាមិនដែលបានភ្លក់សោះពិតជាប្រសើរណាស់ដែលស្ដេចក្រាញ់យកមកថ្វាយយើងឆ្នាំនេះណែព្រះពរព្រះស្វាមីយ៉ាងម៉េចម្ចាស់អូនប្រាប់បន្តិចមើលថារសជាតិវាគួរឲ្យឆ្ងាញ់ពិសាយ៉ាងណាទៅតើបស្ដេចត្រាស់សួរនាងតែនាងពេញតបទៅស្ដេចវិញថាព្រះពរក្រាបទូលព្រះស្វាមីខ្ញុំម្ចាស់នេះក៏មិនដែលសោយមិនដែលស្គាល់ថានេះជាផ្លែអ្វីទេព្រះអង្គតែឲ្យទូព្រះបង្គំដឹងពីឱជារសវាបានយ៉ាងម៉េចទៅព្រះពរពេលនោះស្ដេចចក្រពត្តិនឹកឆ្ងល់ក្នុងចិត្តយ៉ាងខ្លាំងយីម្ចាស់អូនធ្លាប់តែដើរលក់ផ្លែពុត្រាយ៉ាងម៉េចបានជាថាមិនដែលស្គាល់ផ្លែពុត្រានេះទៅវិញឬមួយក៏យើងមើលច្រឡំហេតុអីបានជាទៅជាយ៉ាងហ្នឹងទៅវិញស្ដេចចក្រពត្តិមិនអស់ចិត្តនេះជាផ្លែអ្វីទៅបងភីលៀងមូរលីងខ្លះមានពណ៌បៃតងឯខ្លះទៀតមានពណ៌ក្រហមដូចជាដុំឈាមដាក់ក្នុងភាជមាសនេះគឺក្រែងវាជាផ្លែពុត្រានោះអីព្រះម៉ែម្ចាស់ណែភីលៀងយកផ្លែពុត្រានោះមកឲ្យយើងនិងព្រះអគ្គមហេសីយើងភ្លក់ជាមួយគ្នាមកយើងចង់ដឹងណាស់ថារសជាតិឆ្ងាញ់ពិសាយ៉ាងណាទៅឲ្យឆាប់ឡើងព្រះពរព្រះអង្គភីលៀងក៏បានយកពុត្រាមួយចំនួនទៅឲ្យនាងពេញនាងធ្វើជារាមិនហ៊ានឆីជាអ្វីនឹងព្រះពរតើវាមានជាតិពុលដែរឬទេសាប់ខ្លួនបន្តិចទៅមើលមហេសីនៅឯអង្គរាដល់ណាទៀតពេលនោះនាងពេញធ្វើជាមិនស្គាល់ហើយនិយាយថាខ្ញុំម្ចាស់មិនស្គាល់ផ្លែនេះទេមិនហ៊ានសោយទេមិនហ៊ានភ្លក់ទេព្រះអង្គមិនហ៊ានទេព្រះពរខ្លាចមានគ្រោះថ្នាក់ណាស់សានតិចទៅមើលម្ចាស់អូនវាគ្មានគ្រោះថ្នាក់អ្វីនោះទេមិនសោយទេព្រះពររបស់ដែលគ្មានប្រភពច្បាស់លាស់បែបនេះខ្ញុំម្ចាស់មិនសោយទេព្រះពរឃើញដូច្នេះស្ដេចក៏នឹកអន់ព្រះតីនិងខ្ញាល់ក្នុងចិត្តតែមិនឲ្យនឹងពេជ្រដឹងនោះឡើយណាហើយបើម្ចាស់អូនមិនចង់សោយក៏មិនអីដែរក្រោយមកដោយមិនអស់ចិនស្ដេចក៏ឆ្វេងយល់រស់នៅទីសុខសនុកស្រួលចាប់ដើមភ្លេចកំណត់ដើមធ្វើមេជាពេលបានធ្វើជាប្រពន្ធស្ដេចមិនបានទេបើយើងនៅតែទុកឲ្យនាងប្រព្រឹត្តកិរិយាបែបនេះទៀតពិតជាមិនកើតនោះទេចក្រពត្តិក៏រកលនាំនាងពេជ្រទៅលេងស្រុកកំណើតដែលនាងពេជ្រធ្លាប់រស់នៅមហេសីអូនបងដូចជាចង់ទៅស្រុកកំណើតម្ចាស់អូនយ៉ាងនេះចង់ទៅមើលថាភូមិនោះអ្នកភូមិគេប្រកបរបរនឹងធ្វើស្រែចម្ការប្រមូលផលបានល្អដែរទេឆ្នាំនេះព្រះពរព្រះស្វាមីខ្ញុំម្ចាស់ក៏នឹកភូមិកំណើតណាស់ដែរលុះទៅដល់ភូមិឋាននាងពេញស្ដេចឃើញផ្លែពុត្រាទុំក្រហមច្រាលពេញដើមស្ដេចក៏សួរទៅនាងពេជ្រដដែលម្ដងទៀតទាំងនោះគឺជាដើមពុត្រាដែលម្ចាស់អូនលក់កាលពីលើកមុននោះមែនទេដើមមួយណាទៅព្រះពរម្ចាស់ខ្ញុំម្ចាស់មិនដឹងថាជាដើមអ្វីដែរនឹងព្រះពរលុះទៅដល់ក្នុងភូមិស្ដេចឃើញដើមពុត្រាក៏រកលសួរនាងម្ដងទៀតមើលនោះណម្ចាស់អូនដើមនោះមានផ្លែផ្កាទុំក្រហមពេញដើម
ពិតជាស្រស់ស្អាតណាស់ តែនាងនៅតែឆ្លើយថាមិនស្គាល់ដដែលអាណាទៅព្រះអង្គអូពិតមែនហើយពិតជាមានផ្លែទុំក្រហមពេញដើមស្រស់ស្អាតគួរឲ្យចង់សោយណាស់តើជាដើមអ្វីដែរព្រះអង្គផ្លែវាអាចសោយបានទេព្រះពើ ណែនាងកាលពីលើកមុនណានេះមានក្បាលអន់មកកុនស្លៀកកំណាត់សម្ពុតចាស់តោកយ៉ាដៃកាន់ទំពក់បេះផ្លែពុទ្រាដើរពពីនេះលក់ភ្លេចហើយមែនទេ ណែខ្ញុំម្ចាស់ពិតជាមិនស្គាល់ពិតមែនណាព្រះអង្គ ពេញម្ចាស់អូនហាមាត់ស្រដីមិនចេះខ្មាស់ញឹកទេឬអ្វី ខ្មាស់រឿងអ្វីទៅព្រះពរម្ចាស់ពេលនោះស្ដេចខឹងនឹងនាងពេជ្រយ៉ាងខ្លាំងដែលភ្លើតភ្លើនត្រេកត្រអាលនឹងមាសពេជ្រភ្លេចខ្លួនកាលគ្រានៅក្រដើរលក់ផ្លែពុទ្រាព្រះរាជាទ្រង់ព្រះពិរោធមានព្រះបន្ទូលថា ណែស្រីថោកទីមនាងនាំរឿងក្តៅកាហាយណាស់មិនព្រមចេះរីករាយនឹងសម្បត្តិក្នុងរាជត្រកូលទេឬអ្វីហេតុអីបានជានាងភ្លេចធាតុដើមលឿនម្លេះហាពេជ្រ ព្រះអង្គខ្ញុំម្ចាស់ ចាប់តាំងពីពេលនេះតទៅឈប់ឲ្យនាងស្រីភ្លេចកំណើតម្នាក់នេះចូលទៅក្នុងព្រះរាជវាំងនឹងមិនទទួលនាងជាព្រះអគ្គមហេសីតទៅទៀតឡើយហើយឲ្យនាងពេជ្ររស់នៅជាស្រីធម្មតានៅក្នុងភូមិកំណើតនេះអស់មួយជីវិតនាងតែម្ដងទៅ មិនប៉ះទេព្រះអង្គខ្ញុំម្ចាស់ពិតជាមិនស្គាល់មែនមិនស្គាល់ផ្លែពុទ្រានោះទេក៏មិនដឹងខ្ញុំម្ចាស់អីព្រះពរ ដល់ដំណាក់កាលនេះទៅហើយនៅរឿងទទឹងមិនព្រមទទួលស្គាល់ការពិតទៀតណាណែវើយពួកអាម៉ាតចូលនាំស្ត្រីនេះទៅកន្លែងដែលនាងធ្លាប់បេះផ្លែពុទ្រាលក់វិញទៅកុំឲ្យយើងឃើញមុខទៀតខ្មាស់អស់ញាតិវងណាស់ ក្រាបទូលព្រះអង្គ ពេលនោះនាងពេជ្រនឹកស្ដាយពីកំហុសខ្លួននាងពេជ្រស្រែកយំរត់ដង្ហើមហើយស្ដេចចក្រពន្ធយាងចេញទៅគ្មានស្ដាយស្រណោះអ្វីសោះផ្លែពុទ្រាលក់ពិតមែនព្រះអង្គកុំទៅចោលខ្ញុំម្ចាស់អីខ្ញុំម្ចាស់ដឹងកំហុសហើយ អូនាងរូបល្អមានភ័ព្វមិនគួរណាទៅជាបែបនេះសោះឥឡូវនាងបានសោយទ្របភ័ព្វបុណ្យថ្មីគួរអ្វីស្រីភ្លេចផ្លែពុទ្រាយ៉ាងនេះ ចៅអើយដូចគេថាបានឡើងធ្វើធំភ្លេចក្តាមភ្លេចខ្យងពេលធ្លាក់ខ្លួនម្ដងលែងមានអ្នកក្បែរភ្លេចអីក៏ភ្លេចចោះតែកុំភ្លេចកំណើតណាចៅណា នេះហើយរឿងនាងពេជ្រភ្លេចផ្លែពុទ្រាប្រៀបប្រដូចទៅនឹងមនុស្សដែលមានបានប្រែក្រឡាស់ភ្លេចកាលគ្រានៅក្រហាក់ដូចជាមេអំបៅមានរូបឆោមល្អមានស្លាបចម្រុះឡោមពណ៌ស្អាតគួរឲ្យកយគុណតែហិចហាលត្រេកត្រអាលនឹងផ្ការរហូតដល់ស្លាប់ភ្លេចកំណើតខ្លួនកើតចេញពីដង្កូវយ៉ាងដូចនេះដែរ